សម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីទ្រង់ឯកឧត្តមលោកជំទាវអ្នកឧកញ៉ាលោកឧកញ៉ាលោកស្រីអ្នកនាងកញ្ញាទ្រុតទេសនិកជនជាទីគោរពកម្មវិធីចងចាំព្រះមហាករុណាធិគុណនៅរាត្រីថ្ងៃច័ន្ទនេះទ្រុតទូជាតិកម្ពុជាមានកិត្តិយសសូមធ្វើការចាក់ផ្សាយថ្វាយនិងជូននៅឯកសារវីដេអូព្រះរាជសកម្មភាពសំខាន់ៗជាប្រវត្តិសាស្ត្ររបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតនៃយើងនិងវីដេអូព្រះរាជនិពន្ធក្រោមចំណងជើងថាលន់ណុលលន់ណុនកូនចៅលន់ណុលខ្សែវីដេអូព្រះរាជនិពន្ធដ៏ថ្លៃថ្លានេះត្រូវបានកសាងឡើងក្រោមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់នៃព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងកាលពីឆ្នាំ2005លំដាប់តទៅនេះខ្ញុំម្ចាស់នាងខ្ញុំសូមថ្វាយបង្គំស្ដេចយាងតតនិងគោរពអញ្ជើញទស្សនាដូចតទៅនៅក្នុងសន្និសីទទីក្រុងហ្សឺណែវព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុវរ្ម័នបានបញ្ជូនគណៈប្រតិភូខ្មែរមួយក្រុមដឹកនាំដោយឯកឧត្តមទេពផនរដ្ឋមន្ត្រីការបរទេសឯកឧត្តមញឹកជូឡុងឯកឧត្តមនងគំនីឯកឧត្តមសឿនសានក្រោមការណែនាំពីព្រះមហាក្សត្រដែលជាសន្និសីទមួយស្ដីពីការដកទ័ពរបស់ប្រទេសជិតខាងមួយចេញពីព្រះរាជាណាចក្រកម្ពុជាប្រទេសកម្ពុជាទទួលបានពីសន្និសីទខែកក្កដាឆ្នាំ1954នេះនៅលទ្ធផលដ៏ល្អប្រសើរដោយគ្មានការខាត់បង់អ្វីទាំងអស់ដែលផ្ទុយពីប្រទេសឡាវនិងប្រទេសវៀតណាមព្រោះថាព្រះរាជាណាចក្រកម្ពុជាបានជៀសផុតពីការបែងចែកទឹកដីក្រោយពីទទួលបានឯករាជ្យពេញលេញព្រះរាជាណាចក្រកម្ពុជាក្រោមព្រះរាជកិច្ចដឹកនាំដ៏ខ្ពង់ខ្ពស់នៃព្រះបិតាឯករាជ្យជាតិប្រជារាស្ត្របានរួបរួមគ្នាក្នុងស្មារតីសាមគ្គីភាពកសាងប្រទេសជាតិឲ្យមានភាពរីកចម្រើនយ៉ាងខ្លាំងក្លាជាបន្តសូមក្រាបថ្វាយបង្គំយាងតតនិងសូមគោរពអញ្ជើញទស្សនាវីដេអូព្រះរាជនិពន្ធក្រោមចំណងជើងថាលន់ណុលលន់ណុនកូនចៅលន់ណុលលោកអនុប្រធានាធិបតីសប្តាហ៍ថ្ងៃនេះមានសត្វនាគមួយយ៉ាងធំរស់នៅក្នុងដីក្រោមវត្តភ្នំដែលកំពុងតែឈឺក្បាលហើយការឈឺក្បាលរបស់វាកាន់តែខ្លាំងក្លានេះបញ្ជាក់ពីភាពចុះដុនដាបនៃស្ថានភាពបច្ចុប្បន្នរបស់ប្រទេសកម្ពុជាដើម្បីឲ្យសត្វនាគធំដ៏ពិសិដ្ឋនេះលែងឈឺក្បាលតទៅទៀតយើងគួរតែឈប់ភ្នំនេះចោល
ប៉ុន្តែគួរឲ្យស្ដាយវាឈូដោយទាំងវត្តភ្នំដូនពេញដែលស្ថិតនៅលើកំពូលភ្នំនោះខ្ញុំមានការរារែកឲ្យគេឈូភ្នំដូនពេញប៉ុន្តែវាជាបញ្ហាមួយដ៏រំធត់សម្រាប់យើងទាំងអស់គ្នាក៏ប៉ុន្តែប្រសិនបើសត្វនេះដ៏ធំពិសិដ្ឋនេះនៅតែឈឺក្បាលតទៅទៀតតើការលំបាករបស់ពួកយើងបញ្ចប់នៅពេលណាទៅប៉ុន្តែដោយមានការចូលរួមចំណែកយ៉ាងសកម្មនិងភក្តីនៃសាធារណរដ្ឋខ្មែរនៅទីបញ្ចប់ពួកសហរដ្ឋអាមេរិកនឹងឈ្នះសង្គ្រាមនេះជាមិនខានដល់លោកយល់ថាលន់នល់ជាមនុស្សប្រភេទណាដែរសុំជ័យគួយខ្ញុំយល់ថាគាត់កំពុងរវើរវាយទៅនឹងជំនឿអរូបីដែលបន្តតទៅឲ្យសោះទៅនឹងការពិតជាក់ស្ដែងគួរឲ្យរន្ធត់នៃរបបគាត់ក្រោយពីបានស្ដាប់រឿងសត្វនាគធំដ៏ពិសិដ្ឋរស់នៅក្នុងដីក្រោភ្នំដែលជាក្បាលនោះបើក៏ខ្ញុំចោទសួរខ្លួនឯងថាតើលន់នល់ជាមនុស្សឆ្កួតឬក៏ខ្ញុំជាមនុស្សឆ្កួតឯឧត្តមសេនាប្រមុខជាទីគោរពខ្សាច់មន្តអាគមដែលយើងយកទៅរយពីលើមេឃជុំវិញរដ្ឋធានីយើងនឹងធ្វើឲ្យពួកខ្មែរក្រហមមិនអាចចូលដណ្ដើមកាន់កាប់យកទីក្រុងភ្នំពេញបានឡើយពួកខ្មាំងសត្រូវពិតជាត្រូវបរាជ័យដោយសារតែឯឧត្តមI'm sorry.
មហាប្រទេសដែលមានមហាអំណាចរបស់អ្នកឯងកំពុងតែគ្រប់គ្រងនិងជួយឧបត្ថម្ភដល់សេហនុយ៉ាងខ្លាំងក្លាដោយសារតែបាត់អ៊ុក្រិតគ្រប់គ្រងសេហនុហើយប្រឆាំងនឹងសាធារណរដ្ឋខ្មែរខ្ញុំគួរតែចាប់ខ្លួនអ្នកឯងហើយយកទៅបាញ់ចោលអ្នកឯងដឹងទេដែលខ្ញុំទុកជីវិតឲ្យអ្នកឯងដោយសារតែនាងដែលខ្ញុំស្នេហា មានលទ្ធភាពជ្រើសរើសយកគ្រឿងអលង្ការរបស់អ្នកឯងដោយខ្ញុំមិនចាំបាច់ចាយលុយសំបីតែមួយដុល្លារលោកអាដាមស្នេហ៍ខ្ញុំសូមអនុញ្ញាតពីអាយអាដាមដើម្បីជ្រើសគ្រឿងអលង្ការខ្លះសម្រាប់ភារកិច្ចខ្ញុំបានផងអាយរើសចុះបាទទីន
ទៅញាប់ដៃញាប់ជើងតាមទៅណាយ៉ាត់បាយបាទលឿនលឿនកងទ័ពរបស់លោកយល់ព្រមឲ្យយើងប្រើប្រាស់អាវុធនិងគ្រាប់រំសេះទាំងនេះប្រឆាំងនឹងពួកលោកដែរឬទេកងទ័ពរបស់ខ្ញុំត្រូវការដុល្លាររបស់ពួកលោកដែលជាអំណោយដល់សន្តិសុខ2មហាអំណាចដែលឧបត្ថម្ភខ្មែរក្រហមជាងអាវុធនេះពីព្រោះថាសហរដ្ឋអាមេរិកនឹងផ្ដល់នូវអាវុធយុទ្ធភណ្ឌទំនើបទាន់សម័យយ៉ាងឆាប់រហ័សថែមទៀតមកចំនួនវិញនៅគ្រឿងអាវុធដែលខ្ញុំលក់ឲ្យលោកនៅពេលនេះហើយយើងក៏ដឹងពីរបៀបដកទ័ពថយឲ្យរហ័សបំផុតដើម្បីគេចពីការបាញ់បំផ្លោងឬវាយប្រហារពីសំណាក់កងទ័ពរបស់ពួកលោកដែរសង្គ្រាមនេះនឹងបញ្ចប់ជាមិនខានក្នុងន័យផ្សះផ្សាជាតិរវាងពួកយើងនិងពួកលោកដែលយើងទាំងអស់គ្នាជាអ្នកសាធារណរដ្ឋនិយមប្រឆាំងនឹងសេហនុនិងរបបរាជានិយមខ្មែរនឹងហើយជាសំណាងល្អមានដល់ក្រុមសាធារណរដ្ឋខៀវនិងក្រហមនៃយើងទាំងពីរសម្ដេចព្រះអង្គម្ចាស់ក្សត្រី
្រង់អាយដំលោកជំទាវអ្នកអង្គាលោកអង្គាលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទរទេសនិកជនជាទីគោរពកម្មវិធីចងចាំព្រះមហាករុណាធិគុណនៅរាត្រីថ្ងៃច័ន្ទនេះរួមមានឯកសារវីដេអូប្រារព្ធសកម្មភាពសំខាន់សំខាន់ជាប្រវត្តិសាស្ត្ររបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់បំផុតនៃយើងនិងវីដេអូព្រះរាជនិពន្ធក្រោមចំណងជើងថាលន់នល់លន់នន់កូនចៅលន់នល់បានបញ្ចប់ទៅដោយបរិបូរណ៍ទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់ជាកូនចៅចៅទួតចៅលួតទាំងអស់គ្នាបានតាមដានដោយយកចិត្តទុកដាក់បំផុតនៅវីដេអូព្រះរាជនិពន្ធដ៏ថ្លៃថ្លានៃអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងជាពិសេសទៅទៀតតាមរយៈខ្លឹមសារនៃវីដេអូស្នាមព្រះហស្តនិពន្ធដ៏វិសេសវិសាលនេះព្រឹត្តិការណ៍ពិតពិតទាំងឡាយព្រមទាំងភាពល្ងឹតល្ងងបែបផ្សងព្រេងរបស់បុគ្គលលន់លគួបផ្សំនឹងអំពើពុករលួយរួមទាំងសកម្មភាពព្រៃផ្សៃប្រកបដោយពឹសពុលទាំងឡាយរបស់ក្រុមលន់នន់និងបរិវារត្រូវបានអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានសពរាជហឫទ័យលើកយកមកលាតត្រដាងប្រកបដោយព្រះទេពកសលខ្ពស់ដោយមានបញ្ចូលរសជាតិកំ plock កំ plaing នៅក្នុងដំណើររឿងខ្លីទាំង3ផងនោះបានធ្វើឲ្យទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់ជាកូនចៅចៅទួតចៅលួតបានយល់ច្បាស់អំពីមូលហេតុជាក់ស្ដែងដែលជាកត្តាចម្បងនៃបរាជ័យដ៏ធ្ងន់ធ្ងរជាបន្តបន្ទាប់របស់របបសាធារណរដ្ឋខ្មែររហូតឈានដល់ទីបញ្ចប់នៅថ្ងៃទី17ខែមេសាឆ្នាំ1975ព្រមជាមួយនេះស្នាព្រះហស្តនិពន្ធដ៏វិសេសវិសាលនេះបាននាំមកនៅក្តីស្រណោះអាឡោះអាល័យនិងមនោសញ្ចេតនាគោរពស្រឡាញ់ប្រកបដោយកតញ្ញូកតវេទិតាធម៌ដ៏ជ្រាលជ្រៅជាទីបំផុតនៃទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់ចំពោះអង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងដែលក្នុងមួយព្រះជន្មរបស់ព្រះអង្គក្រៅអំពីព្រះរាជកិច្ចបម្រើជាតិមាតុភូមិនិងកូនចៅប្រជារាស្ត្រជាទីស្រឡាញ់បំផុតរបស់ព្រះអង្គព្រះអង្គនៅបានសពរាជហឫទ័យលះបង់ព្រះកាយពលនិងព្រះបរមរាជវរកាសដ៏ថ្លៃថ្លាបំផុតប្រោសប្រជាទាននៅស្នាមព្រះហស្តដ៏ឆ្នើមក្នុងវិស័យសិល្បៈភាពយន្តនិងសិល្បៈតន្ត្រីទុកជាគេមរតកប្រវត្តិសាស្ត្រដ៏មានតម្លៃមហាសាលផ្នែកសតិអារម្មណ៍ដល់ទូលព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់និងកូនចៅចៅទួតចៅលួតចំនួនក្រោយរបស់ព្រះអង្គបានទេសនាកំសាន្តនិងជាប្រភពទុនដ៏មានសារៈសំខាន់បំផុតសម្រាប់ការសិក្សាស្វែងយល់ជាបន្តបន្ទាប់ទៀតផងជាថ្មីម្ដងទៀតកូនចៅចៅទួតចៅលួតសូមលំអោនកាយវិចារចិត្តរំលឹកដល់គុណព្រះរតនត្រ័យនិងវត្ថុស័ក្តិសិទ្ធិទាំងពួងនៅលើលោកហើយសូមឧទ្ទិសនៅមហាព្រះរាជកុសលដ៏ថ្លៃថ្លាថ្វាយចំពោះព្រះរាជបដិសន្ធិញ្ញាណព្រះករុណាព្រះមហាវីរក្សត្រសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានស្ដេចយាងទៅគង់ក្នុងព្រះបរមសុគតិភពដ៏ឧត្តុង្គឧត្តមមហាប្រសើរកំបីអខានឡើយ។